ការសម្ឡេងរងគៀលនៅអ៊ុយក្រែនការរំលោភអំពៀនតែងនាំមកនូវអุกក្រិតកម្មសង្គ្រាមផ្សេងៗទៀតជានិច្ចកាលអ្នកប្រវត្តិវិទូខាងសង្គ្រាមលោកលើទី១នៅចន្លោះឆ្នាំ1914ដល់ឆ្នាំ1918និងជាអ្នកជំនាញសិក្សាអំពីការសម្ឡេងរងគៀលនៅរវ៉ាន់ដាលោក Stefan Odorn Ruzso ត្រូវបានចាត់ទុកថាជាអ្នកជំនាញសិក្សាអំពីការសម្ឡេងរងគៀលក្នុងទ្រុងត្រីធំបើតាមរូបលោកនៅប៊ុតចាអ៊ុយក្រែនវាគឺជាអุกក្រិតកម្មសង្គ្រាម អ្នកប្រវត្តិសាស្ត្រវិទូសង្គ្រាមពីឆ្នាំ1914ដល់ឆ្នាំ1918លោក Stefan Odon Rousseau ក៏បានសិក្សាយ៉ាងដិតដល់ចំពោះការប្រឡាយពុះសាចំពោះជនជាតិទុតស៊ីនៅរវ៉ាន់ដានៅឆ្នាំ1994លោកបានផ្សព្វផ្សាយការពីពេលថ្មីៗនេះអំពីស្នាដៃនេះគឺជាសង្គ្រាមលោកគឺជាអ្នកជំនាញមួយរូបសិក្សាអំពីការសម្ລັບរគីល ជានយោបាយសម្រាប់ការសិក្សានៅសាលាជាន់ខ្ពស់នៃវិទ្យាសាស្ត្រសង្គមនៅបារាំងលោកបានចូលរួមយ៉ាងធំធេងក្នុងការស្ថាបនាឡើងវិញនៅប្រវត្តិសាស្ត្រស្ដីអំពីសង្គ្រាមលោកលើកទី1នៅក្នុងនោះលោកបានសរសេរស្នាដៃមួយគឺស្វែងរកអឲ្យឃើញអំពីសង្គ្រាមតាមរយៈនេះបើក៏លែងមើលសង្គ្រាមនៅអ៊ុយក្រែនលោកផ្ដាល់យល់ប altha វាគឺជាអង្គើហឹង្សាលក្ខណៈពិសេសរបស់រុស្ស៊ី យើងនៅទីនោះដែលเคยមានការប្រព្រឹត្តនៅភៀបខ okhlov យុងខណងហើយដោយគ្មានការសងសាយវាគឺជាអំពើប្រិៃផ្សាយនេះមានន័យថាវាគឺជាអំពើហ ংস ាដែលឆ្លងហួសពីគោលដៅយុធធាដើម្បីបងអះស្រត្ររបស់ខ្លួននៅអ៊ុយក្រែនវាគឺជាការដាក់ទោសដោយរុស្ស៊ីទៅលើសកម្មជនជាតិអ៊ុយក្រែនឲ្យមានការឈឺចាប់ជាអតីបរមាតាមដែលអាចធ្វើទៅបានជាឧទាហរណ៍ការសម្ລັບចោះចោលនៅមនុមនីនៅពីមុខសមាជិកគ្រួសាររបស់ពួកគេ ច្បាស់ណាស់វាមានឆ័ន្ទទេនៃការបង្កប់ភេរវកម្មដើម្បីវាបំផាទឹកចិត្តប្រជាជនចំនួនសង្គ្រាមដែលកើតឡើងនៅក្នុង matching ប្រជាជនស៊ីវិលគឺមានការស្លាប់យ៉ាងអណៃអធមជូនការស្លាប់ដោយចៃដอนជូនការជាការស្លាប់ដោយគេមានចេតនាសម្លាប់នៅពេលសង្គ្រាមកាន់តែសាហាវចុះវាសនារបស់ប្រជាជនក៏កាន់តែភ័យស្រួយនៅអ៊ុយក្រែនពួកគេស្ថិតនៅក្នុងស្ថានភាពនេះនៅប៊ុតចាប្រជាជនស៊ីវិលត្រូវបងថ្លៃ ជាពោលມັນល្អសម្រាប់ប្រជាជនវាគឺអញ្ចឹងមែនតម្រងខុសខើដូចជាការរំលោភស្ត្រីភេទគឺជាតង្វើនៃភាពយង់ខ្នងដែលស្ទើរតែនាំឲ្យមានអุกម្មកម្មសង្គ្រាមដតីទៀតចូលយើងរំលឹកថាជួនកាលកិច្ចកិតថាការរំលោភនៅពេលសង្គ្រាមធ្វើឲ្យទៅហានកងទាហានខ្លាប៉ុន្តែវាជាអាវុធបើប្រប្រាស់ទៅអាចបំផ្លាញសហគមន៍ខាងផ្នែកចិត្តសាស្ត្រនិងដែរបំផ្លាញទំនាក់ទំនងរាប់ចំនួនទៅក្រៅ សម្ពាធរុស like, ្ស៊ mom, ីក uh -huh. េះគូបែងចែករវាងអ្នកកាន់អាវុធនិងប្រជាជនស៊ីវិលដែលគ្មានអ្វីការពារដូចជាស្ត្រីកុមារនិងមនុស្សចាស់ដែលហាក់ដូចជាស្រុតចុះរលំអ្វីដែលគូឲ្យភញាក់ផ្អើលគឺភាពលងងល់ខ្លៅរបស់យើងប្រជាជននៅអំពើហឹង្សានៅក្នុងសង្គ្រាមប៉ុន្តែតើអ្វីដែលគេធ្លាប់ជឿគេអាចជឿថារុស្ស៊ីនឹងធ្វើសង្គ្រាមប្រកបដោយភាពត្រឹមត្រូវដៃបោះដៃជួយដល់ស្ត្រីមនុស្សចាស់ដើម្បីជួយឲ្យពួកគេឆ្លងផ្លូវឬជាការភញាក់ផ្អើលក្នុងហឹងខឹងសម្បាររបស់យើង ទោះបីវាស្រប់ច្បាប់គឺជាការបង្ខាយទៅភៀមមិនយល់របស់យើងតែប៉ុណ្ណោះអ្នកច្បាប់និងអ្នកជំនាញជាច្រើនឆ្លោះបានជឿថារុស្ស៊ីនិងមិនវាយប្រហារអ៊ុយក្រែនឡើយហើយការមិនតទៅស្កាត់ស្ថានភាពនៃសង្គ្រាមសពថ្ងៃគឺថាទោះបីជាមានសង្គ្រាមកើតឡើងនៅអ៊ុយក្រែនយើងនឹងនៅតែភញបើនឹងសភាពនៃសង្គ្រាមភៀបយងខ្នងហើយយើងក៏នៅមិននិយាយអំពីសតេផ្សពបញ្ញារបស់យើងប្រឈមនឹងលទ្ធភាពដែលអាចទៅរួចនៃការប្រាប់ប្រាអាវុធគីមីនិងអាវុធនុយក្លេអែរផងដែរ you